អញ្ញាតគម្រាបសួរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រុកខេអេកាហ្វេសយុទ្ធហើយបាទសូមលើកនៅអត្តបទដកស្រង់បាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបទទី1លឿនពេកហើយសឹងតែមិនចង់ឈឺនោះទេសន្យាថាបានចាញ់ពីពេទ្យនិងកំងងនំយកទៅញ៉ាំបាទប្រិមត្តនេះគឺតាក់ទងនឹងបរិសង្ហាម្នាក់បាទឃើញថាបានទទួលមរណភាពទៅហើយបាទទាំងវ័យក្មេងបែបនេះ បាទតើក៏មានជំងឺអ្វីបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ត្រមឡើងបានហើយអាចជិះបាត់លុយជាង30,000ដុល្លារបាទស្រាប់តែអ្នកខមមិនបែបនេះបាទតើមូលហេតុអ្វីទៅបាទប្រិមិត្តនេះគឺតាក់ទងនឹងអាចជិះទៀតបាទថ្មីថ្មីនេះស្រាប់តែបាត់លុយជាង30,000ដុល្លារបាទត្រូវបានអ្នកលេងបណ្ដាញសង្គមខមមិនថាឲ្យជាប់កប់ឥឡូវនេះអាចជិះបានប្រតិកម្មបែបនេះ បាទទៀតយើងមកតាមដានលំអិតបន្ថែមតបតទី3ប្រប៉ៃណាស់សូវីសាប្រកាសស្វែងរកគ្រូរបាំដែលបានដកខាត់ខ្លួនកាលពីមានជីវភាពក្រីក្រដើម្បីរំលឹកគុណបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាកុមារីម្នាក់សម្បល់ខ្មៅស្រអែមនោះគឺជាអតីតកាលរបស់អ្នកនាងសូវីសាបាទឃើញថាមានរំរបាំហើយឥឡូវនេះអ្នកនាងសូវីសាស្វែងរកគ្រូបង្វឹករបស់ខ្លួនដើម្បីសងគុណ បាទយើងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំង3នេះដូចតទៅលឿនពេកហើយសឹងតែមិនចង់ជាទេសន្យាថាពេលចេញពីមន្ទីរពេទ្យនិងកំងនំយកទៅញ៉ាំនេះបើយោងតាមគណនី Facebook ឈ្មោះថាសាន់ជូសេងនិងស្រីស្រីណែតបានបង្ហាញក្តីក្រៀមក្រំជាខ្លាំងបន្ទាប់ពីមិត្តភក្តិរបស់ខ្លួនដែលមានឈ្មោះថាច័ន្ទដារាមានជំងឺរលាកពោះវៀនលក្ខណៈធ្ងន់ធ្ងរបណ្ដាលឲ្យបាត់បង់ជីវិតកាលពីថ្ងៃទី6ខែធ្នូឆ្នាំ 2006 ដំណឹងនេះបានធ្វើឲ្យក្រុមគ្រួសារទាំងមូលមានក្តីរន្ធត់ចិត្តជាខ្លាំងស្ទើរតែទទួលយកពុំបានមិនគួរណាបាត់បង់សមាជិកគ្រួសារទាំងវ័យក្មេងបែបនេះជាមួយគ្នានោះដែរប្រភពខាងលើបានទៅសេរីប្រាប់ឲ្យដឹងដូច្នេះថាខ្ញុំសង្កេតមិនចង់ជឿទេនេះសន្យាថាពេលចេញពីមន្ទីរពេទ្យនិងកំងនំយកទៅញ៉ាំព្រោះគេនៅពេទ្យហូបតែបបរឡើងពីខែជាងគាត់គេងនៅពេទ្យ អរិយ្យពេលយូរខែមកហើយដំបងរលាកពោះវាបន្ទាប់មកចុងក្រោយគឺជំងឺរបេងចន្ទដារាសូមឲ្យកើតចេតនាណាកុំឲ្យអាយុខ្លីដូចជាតិនេះជាតិណាសូមទៅកាន់សុគតិភពណាបៈចំណែកឯកណៈនៃ Facebook មួយទៀតដែលមានឈ្មោះថាសាន់ជូសេងបានសរសេរថាស្រណោះខ្លាំងណាស់សូម្បីតែរបស់ចង់ញ៉ាំក៏បងមិនបានញ៉ាំអស់ឡើងរាប់ខែបងប្អូនប្រាប់ហើយថាបងបានធូរច្រើនហើយហេតុអ្វីបែរទៅជាបែបនេះ បងឡើងពិបាកទៀតហើយកើតជាតិក្រោយកុំឲ្យអាយុខ្លីដូចជាតិនេះទៀតក្រុមការងារយើងខ្ញុំក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពនិងសូមលើកដៃប្រណម្យបួងសួងសូមឲ្យវិញ្ញាណក្ខន្ធបងប្រុសឆាប់ទៅកាន់សុគតិភពកំបីគ្រឹងគ្រាលហើយបាទប្រិមិត្តនេះគឺតាក់ទងនឹងយុវជនម្នាក់បាទឃើញថាវ័យក្មេងនោះទេបានទទួលមរណភាពទៅហើយដោយសារតែជំងឺរលាកក្រពះ បាទលេខកាផងជំងឺសួតផងបាទប៉ាត់ជាចូលរួមសោកស្ដាយដល់ក្រុមគ្រួសារសពសូមឲ្យវិញ្ញាណក្ខន្ធប្អូនប្រុសទៅកាន់សុគតិភពកំបីគ្នាគ្នាឡើយអគុណប្រិមត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតត្រមឡើងបានទៀតហើយអាចជិះបាត់លុយជាង30,000ដុល្លារស្រាប់តែមានអ្នកខមមិនថាឲ្យបែបនេះអ្នកលក់ផលិតផលតាមអនឡាញដល់លបីម្នាក់គឺកញ្ញាតេងស៊ីណាហៅអាចជិះនៅថ្ងៃទី8ខែធ្នូឆ្នាំ2006 ស្រាប់តែប្រកាសដំណឹងថាបាត់លុយអស់ជាង30,000ដុល្លារមិនដឹងបាត់ទៅណានៅពេលដែលឃើញអាចីប្រកាសដំណឹងបែបនេះស្រាប់តែមានមតិមួយចំនួនបានចូលទៅខមមិនយ៉ាងចាក់ដោតចំបេះដូងនិងចំអកថារឿងថ្មីចេះត្មងស្ដាយអីលុយប៉ុណ្ណឹងកាក់លុយចាក់អែងទេព្រឹកមិញខ្ញុំរើសបានលុយ30,000រៀលនៅមុខផ្សារសំបូរសាច់រឿងថ្មីថ្មីណាស់ដោយមិនជឿសោះបាត់ស្រួលស្រួលម្ល៉េះ បាត់បាត់ម៉ែនមនុស្សណានៅចិត្តខ្លះជាការឆ្លើយតបអាចីបានបញ្ជាក់ទៅវិញថាកត់ទៅមនុស្សមួយចំនួនចូលចិត្តសើចចំអកគេណាស់នៅពេលដែលគេមានទុកតែប្រយ័ត្នណាកម្មពីមានពិតមិនចាំចិត្តក្រោយនោះទេអាចីបានបន្តទៀតថាខ្ញុំមានទុកបើជានាំគ្នាជន់ខមមិនមួយចំនួនតូចគាត់ខមមិនមិនចេះកឹតខ្ញុំបាត់លុយម៉ែនតែបែរជានិយាយថាខ្ញុំចង់ល្បីទៅវិញមុននឹងនិយាយថាខ្ញុំលេងសើចក៏ហត់ចង់បានលាយច្រើនចូលទៅមើល ពេលឡាយខ្ញុំផងថាតើអ្នកមើឡាយខ្ញុំធម្មតានិងប្រមាណអ្នកខ្ញុំឡាយលក់លេអ្នកមើខ្ញុំដល់ទៅ 10k គេមិនត្រូវយករឿងបែបនេះមកលេងសើចមនុស្សអើយមនុស្សហេតុអ្វីចង់តែខ្មៅគ្នាឯង
ជាមួយគ្នានោះដែរមានមតិមួយចំនួនបានលើកឡើងថាបន្តិចទៀតឡាយបកស្រាយជាការឆ្លើយតបអាចារ្យបានបញ្ជាក់ថាអូនអើយអូនគេមិនទំនេយករឿងអញ្ចឹងមកលេងទេហើយមុននឹងអូននិយាយអីជួយបើកភ្នែកមើលផងចាយឡាយម្ដងមានអ្នកមើលជាងដប់ខេរឿងលុយចាយបាត់មែនអូនចាយមិនយករឿងអញ្ចឹងមកលេងសើចនោះទេតែលុយបាត់ទៅណាបាទជ័យបានប្រតិកម្មទៅអ្នកខមមិនមួយចំនួនបាទគិតតែចន់ពលិច បាទថាលេងសើចអរគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងតាមដានអត្ថបទមួយទៀតប្រពៃណាសួរវីសាប្រកាសរោគគ្រូរបាំដែលដកខាត់ខ្លួនកាលពីជីវភាពក្រីក្រដើម្បីរំលឹកគុណបណ្ដាគូស្វាមីភរិយាតារាចម្រៀងសុវីសាមរយៈចុងក្រោយនេះមហាជនសម្គាល់ឃើញថាអ្នកទាំងពីរឡើងកោតសរសើរគណៈដែលជីវិតរស់នៅកាន់តែមានសុភមង្គលមានប្រជាប្រិយភាពហក់ឡើងខ្ពស់រីឯមុខចំនួនវិញក៏ជោគជ័យមិនធម្មតាប៉ុន្មានដែរ ជាពិសេសតាមទៀតនោះគឺរូបនាងនិងស្វាមីហាក់កាក់កប់ទៅនឹងការរកស៊ីនេះខ្លាំងណាស់ដែលពេលនេះរូបនាងបានទិញមាសពេជ្រចូលស្ទើរតែរាល់សប្តាហ៍យ៉ាងណាមិញក្រោយមានជីវភាពធូរធារនិងកាក់កប់ដូចនេះនៅសុកសឹកស្រាប់តែតារាចម្រៀងស្រីរូបនេះនឹកឃើញដល់លោកគ្រូនិងអ្នកគ្រូរបាំរបស់ខ្លួនដែលបានបង្ហាត់ដកហាត់សមត្ថភាពនិងទេពកោសល្យខ្លួនតាំងពីនៅក្មេងហើយជីវភាពគ្រួសារនៅក្រីក្រ ព្រោះដោយសារតែវត្តមានសិល្បៈទៅធ្វើឲ្យរូបនាងអាចមានអ្វីៗដូចសពថ្ងៃនេះជាក់ស្ដែងក្នុងនោះដែរតារាចម្រៀងសុវីសាបានបង្ហោះសារបញ្ជាក់យ៉ាងដូចនេះថាអតីតកាលរបស់ខ្ញុំខ្ញុំធ្លាប់ត្រឹមតែជាក្មេងស្រីរបាំបុរាណម្នាក់ទាំងតូចទាំងស្គមទាំងខ្មៅទាំងក្រទាំងលំបាកទាំងនោះត្រូវបែងចែកពេលវេលារៀនសូត្រផងនិងយកពេលវេលាមកហាត់ផង នឹងយកពេលវេលាមកហាត់របាំងផងហើយឆ្លៀតរត់ទៅរៀនច្រៀងទៀតហេតុតែចង់រកលុយជួយគ្រួសារក៏ដោយសារតែខ្ញុំកើតមកខ្ញុំមាននិស្ស័យជាមួយសិល្បៈមិនថាសិល្បៈផ្នែកបុរាណនិងសម័យខ្ញុំមានដងនិងស្រឡាញ់តាំងពីកំណើតទើបធ្វើឲ្យខ្ញុំខិតខំប្រឹងប្រែងហាត់រៀនតាំងពីតូចអរិយាពេលជាងដប់ឆ្នាំប្លាយចង់ប្រាប់ថាបើគ្មានសិល្បៈខ្ញុំក៏គ្មានថ្ងៃនេះដែរ ដោយសារតែសិល្បៈទើបធ្វើឲ្យខ្ញុំមានថ្ងៃខ្ញុំមិនភ្លេចគុណអ្នកទេខ្ញុំនឹងចងចាំអ្នកអស់មួយជីវិតសិល្បៈបុរាណសិល្បៈសម័យខ្ញុំក៏មិនដែរភ្លេចគុណលោកគ្រូអ្នកគ្រូរបាំរបស់ខ្ញុំដែរខ្ញុំធ្លាប់សន្យានឹងខ្លួនឯងថាបើពេលណាខ្ញុំធូរធារខ្ញុំអាចមានលទ្ធភាពខ្ញុំនឹងស្វែងរកពួកគាត់ដើម្បីធ្វើការគោរពនិងដឹងគុណគាត់ខ្ញុំនឹងប្រកាសរកលោកគ្រូអ្នកគ្រូដ៏កំសត់របស់ខ្ញុំទាំងអស់ក្
លោកគ្រូអ្នកគ្រូអ្នកមានគុណទី២របស់កូនបាទប្រិមិត្តនេះគឺតាក់ទងនឹងតារាចម្រៀងល្បីឈ្មោះសុះវីសាបាទឃើញថារូបតាំងពីនៅតូចបាទខ្មៅស្រស់ហើយរំរបាំឃើញថាមានដងសិល្បៈតាំងពីតូចមែនតើឥឡូវនេះឃើញថាបាយជាសបាទស្រស់ស្អាតខុសពីមុនដាច់កំពុងតែស្វែងរកអ្នកមានគុណបាទលោកគ្រូអ្នកគ្រូរបាំ ដើម្បីរំលឹកអ្នកគុណអរគុណដល់លោកគ្រូអ្នកគ្រូដែលបានបង្ហាត់បង្រៀនអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទទាំងបីនេះ